compleite join subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មី។ចូលនណ្ណនាងជិះទីមេត្រីពាក់ព័ន្ធនឹងផលិតផលកសិកម្មវិញព្រជាកសិករនិងន मंत्री សង្គមស៊ីវិលស្នើឲ្យអាណាធិបតេយ្យពាក់ព័ន្ធក្នុងខេត្តកណ្ដាលបញ្ឈប់ការកៀបសង្កត់លើសិទ្ធិត្រីភិបបញ្ចេញមតិរបស់ប្រជាពលរដ្ឋជាពិសេសត្រងៀកមកជួយដោះស្រាយបញ្ហាប្រឈមរបស់កសិករវិញ។ ចាកការអភិវឌ្ឍន៍នេះនៅបន្តពីមន្ត្រីប្រពន្ធនិងអាជ្ញាធរមូលដ្ឋានក្នុងខេត្តកំពតបានចាត់ប្រក័នគណៈកម្មាធិការមួយរូបថាផ្សាយព័ត៌មានយុះញង់នៅពេលដែលគាត់បង្ខោះថាបន្លែគ្មានទីផ្សារនៅលើបណ្ដាញសង្គមចា៎នេះគឺជាសកម្មភាពបូស្តាររបស់លោកជាតជំនាញជួយពិនបញ្ហានេះដូចតទៅគណៈកម្មការបានម្លាយនៅឃុំទឹកវិលស្រុកស្អាងខេត្តកំពតសាកស្ដាយចំពោះមន្ត្រីនៃមន្ទីរពាណិជ្ជកម្ម មន្ត្រីកសិកម្មនិងអាញ្ញាធមូលដ្ឋានបានចាប់ប្រកັນពរដ្ឋថាបងហោះសាញុះញងដោយគ្រាន់តែគាត់និយាយពីការពុតឬបានលាយគ្មានទីផ្សារលើ Facebook ជំនីនេះទៅទៀតអាញ្ញាធធបានម្រើឲ្យកសិករសុំការអនុញ្ញាតជាមុនសិនបើចង់បងហោះរឿងជួលបានលាយចោលដោយសារតែគ្មានទីផ្សារលក់ចេញកសិករដែលរងការគំរាមកំហែងពីអាញ្ញាធធលោកតៃសុងរៀបរាប់ថាកាលពីថ្ងៃទី30ខែមេសាមន្ត្រីថ្នាក់ខេត្តនិងអាញ្ញាធមូលដ្ឋានចិត10នាក់ក្នុងនោះមានទាំងប៉ូលីសផងបាននាំគ្នាទៅផ្ទះរបស់លោក ដោយមិនបានផ្ដាល់ដំណឹងជាមុនដើម្បីសួរនាំលោករឿងបង្ហោះ Facebook អំពីការជួយបណ្ដាលចោលលោកថានៅពេលនោះលោកស្លាំងកាំងនឹងមានអារម្មណ៍ភ័យខ្លាចព្រោះនៅសុខៗស្រាប់តែឃើញក្រុមអាជ្ញាធរទៅដល់ផ្ទះរបស់លោកទាំងដែលលោកមិនបានប្រព្រឹត្តបົດល្មើសអ្វីផងនោះគាត់ថាការបង្ហោះ Facebook ហ្នឹងវាអត់ល្អវាអបអណោមត្តតែឯងវាអត់ច្រងកាត់ពីថាងទៅសួងកសកម្មឲ្យដឹងឮជាមុនសិនព្រោះហត់ជាងគាត់ថាប៉ះពាល់ដល់ខាងគាត់ ថ្មីថ្មីនេះលោកតៃសុងដែលជាកសិករនៅភូមិប្រៃអង្ប៉ាងខេមទឹកវិលបានបង្ហោះសារនៅលើ Facebook ជាបន្តបន្ទាប់ឬម្លាយគ្មានទីផ្សារដែលធ្វើឲ្យ ਲੋ កត្រូវបង្ខំចិត្តខ្ជួលម្លាយទាំងនោះចោលវិញម្លាយដែល ਲੋ កដាំបានតែគ្មានទីផ្សារនោះគឺស្លាត់ដោយ ਲੋ កខ្ជួលចោលអស់ចិត្តមួយហិចតារួចមកហើយប៉ុន្តែមុននឹងខ្ជួលចោលលោកបានប្រកាសតាមបណ្ដាញសង្គម Facebook ឲ្យពលរដ្ឋណាដែលត្រូវការស្លាត់អាចទៅកាត់យកនៅចម្ការរបស់លោកបានដោយអត់កាត់ថ្លៃ ទោះជាយ៉ាងណាការបង្ហោះព័ត៌មានពិតរបស់លោកតៃសុងនេះបានក្លាយជារឿងរសើបសម្រាប់មន្ត្រីពាណិជ្ជកម្មនិងមន្ត្រីកសិកម្មខេត្តកណ្ដាលរួមទាំងអាជ្ញាធរមូលដ្ឋានទៅវិញជំនួសការចុះមកជួយដោះស្រាយបញ្ហាប្រជាប្រជារបស់កសិករក្រមមន្ត្រីទាំងនោះបែជានាំគ្នាចុះទៅសួរដេញដោលលោកតៃសុងនិងតម្រូវឲ្យកសិកររូបនេះធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពរបស់ខ្លួនទៅវិញក្រមមន្ត្រីនិងអាជ្ញាធរបានចាត់ទុកព័ត៌មានដែលលោកតៃសុងបានបង្ហោះនោះថាជាព័ត៌មានមិនគ្រប់ចុងច្រោយនិងមានចរិតញុះញង់ឲ្យមានការរើសអើង ក្រមមន្ត្រីបានដំឡើងឯកសាររូបនេះផ្ដល់ព័ត៌មានទៅអាជ្ញាធរមូលដ្ឋាននិងមន្ត្រីពាក់ព័ន្ធនានាជាវិងការបង្ខោះព័ត៌មានដែលពួកគេຈັດតតថាធ្វើឲ្យសាធរណៈជនយកចរលំលើកិច្ចខិតខំរបស់មន្ត្រីជំនាញក្នុងការជួយដល់កសិករជាមួយគ្នានេះក្រមមន្ត្រីទាំងនោះបានធ្វើកំណត់ហេតុមួយឲ្យលោកតៃសុងជាអគ្គលេខាដោយដំឡើងឯកសាររូបនេះនិងកសិករផ្សេងទៀតត្រូវសុំការអនុញ្ញាតពីមន្ត្រីពាក់ព័ន្ធថ្នាក់ខេត្តជាមុនសិន បាទចង់បង្ខោះសារឬបម្លាយគ្មានទីផ្សារឬបង្ខោះរឿងខ្ជួនបម្លាយចោលនៅពេលខាងមុខទៀតលោកតៃសុងអះអាងថាលោកមិនបានដឹងពីគ្លឹមសារនៃកំណត់ហេតុនេះឡើយព្រោះក្រុមមន្ត្រីមិនបានអានឲ្យលោកស្ដាប់ហើយក៏មិនបានឲ្យលោកអានកំណត់ហេតុនោះដែរក្រោយមកតើបលោកដឹងថានេះជាកំណត់ហេតុនៃអាញាធិបតេចោទថាលោកបានប្រព្រឹត្តកំហុសនិងប្រំទៅទូស្គាល់កំហុសលោកថាតង្វើរបស់ក្រុមមន្ត្រីនេះមានន័យស្មើនឹងការគម្រាមកំហែងកសិករតាមបម្លាយទូទាំងខុំទឹកវលយ៉ាងដូចនេះដែរ ពីព្រោះពួកគាត់ម្នាក់ៗសុទ្ធតែកំពុងជួបបញ្ហាបន្លាយគ្មានទីផ្សារដូច ਲੋ កដែរក៏ចោតប្រកាន់ខ្ញុំអញ្ចឹងល្បីថាខ្ញុំញុះញង់គឺខ្ញុំទទួលយល់បានទេតែដោយសារមានអារម្មណ៍មួយថាខាងក្រសួងមិនខំរកទីផ្សារឲ្យពជាកសិករបែរជាខ្ញុំហ្នឹងតែខ្ញុំឡងបង្ខោះញុះញង់ទៅវិញតែបន្លាយកសិករយើងចុកស្អាងគឺប្រជុំក្នុងជួបចោតទាំងអស់គ្នាទឹកប្រកាត់មែនហ្នឹងវាមិនមែនជារឿងពួតកុហកអញ្ចឹងដូចជា យើងនេះខខចង់ស្រង់បាត់ទៅហើយចឹងធ្វើឲ្យខ្ញុំនឹងកាត់តល់ទៅទីនេះអស់ជំនឿលើທາງគណៈកម្មការនៃគាត់ធ្វើនិខិតណែនាំខ្ញុំអញ្ចឹងកសិករមួយរូបទៀតដែរសូមបញ្ជាក់ឈ្មោះឲ្យដឹងថាអ្វីដែលលោកតៃសុងបានបង្ហោះតាម Facebook នោះគឺជារឿងពិតជាក់ស្ដែងរបស់កសិករដាំបន្លែក្នុងឃុំទឹកវិលលោកថាកាលពីខែកុម្ភៈលោកក៏បានជួយបន្លែចៅប្រហែល7តោនដែរដោយគ្មានទីផ្សារនឹងមិនមានឈ្មោះចោះទៅទី លោកអាងថាអាញាធមូលដ្ឋានសតតែដឹងឮរឿងនេះព្រោះពួកគាត់ក៏ជាអ្នកដាំបន្លែឬមានសេចក្តីញាតជាអ្នកដាំបន្លែដែរលោកទៅទួចដល់ស្ថាប័នពាក់ព័ន្ធឲ្យជួយរកដំណោះស្រាយជូនកសិករវិញចិះជាការគៀបសង្កត់ការបញ្ចេញមតិរបស់ពួកគាត់ ចំណាំធ្វើមកនេះវាដូចថាបានផលឲ្យវាលក់អត់ចេញខោឯគ្នាប្រហែលហ្នឹងដូចថាវាអត់មានខ້ອຍដែរព្រោះវាអញ្ចឹងមែនវាជារឿងផ្ទឹកហើយដ្ឋាភិបាលបានថាអញ្ចឹងហើយយើងគួតថាអូទីសារដូចថាជួយកសិករជួយអីអញ្ចឹងហ្នឹងណាយើងក៏មកដូចថាបុទុចប្រាក់គ្រាន់តែគ្នាចង់ប្រជែងរបស់ឯងអញ្ចឹងយើងមកបុទុចប្រាក់អញ្ចឹងវាអត់ត្រូវទេដូចថាបាត់សិតស្ងៀមអញ្ចឹងណាអាស៊ីសេរីបានព្យាយាមតាក់ទងប្រធានមន្ត្រីពាណិជ្ជកម្មខេត្តកណ្ដាលលោកអៅមន្តឿនប្រធានមន្ត្រីកសិកម្មលោកបួនតូន និងអភិបាលខេត្តគ ند ាលោកកុងសុភ័ណ្ឌតើម៉េចសុំការបំភ្លឺរឿងនេះដែរប៉ុន្តែទូរស័ព្ទចូលជាច្រើនដងມັນមានអ្នកទទួលនៅថ្ងៃទី1ខែឧសភាប៉ុន្តែលោកកុងសុភ័ណ្ឌប្រាប់អអាស៊ីសេរីនៅពេលថ្មីថ្មីនេះថាអំឡុងពេលបិទគតុប្រជានិយភូមិពេញក្នុងតាខ្មៅអាញាធေါ်មិនអាចជួយដោះស្រាយអ្វីឬទិញបន្លាយពីកសិករយកទៅលក់បន្តបាននោះទេប៉ុន្តែកសិករអាចយកបន្លាយទៅលក់តាមផ្សារដែរអាញាធေါ်បានរៀបចំជុំវិញរឿងនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនេះសុ ការបង្ខោះសាររបស់កសិកររឿងម្លាយគ្មានទីផ្សារនោះគឺជាសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពួកគាត់ដែលតានីយ៉ាងពេញលិញនៅក្នុងច្បាប់ជាតិនិងអន្តរជាតិលោកថាទង្វើរបស់អាញាធរទៅកសិករខំតស៊ល់នោះគឺជារឿងមិនត្រឹមត្រូវនិងជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលោកទទូចដល់អាញាធរគួរតែគិតគូរដោះស្រាយបញ្ហាប្រឈមរបស់កសិករវិញទៅជារឿងប្រសើរ យើងអសមត្ថភាពខ្លួនឯងនៅក្នុងការដោះស្រាយបញ្ហាទីផ្សារជូនប្រជាពលរដ្ឋបែជាយើងទៅបញ្ខំប្រជាពលរដ្ឋឲ្យត្រុតមេដៃឈប់បង្ហាញសារបង្ហាញអីអាហ្នឹងអឺមិនគួរកើតមានទេរឿងចឹងនេះជារឿងរំលោភសេរីភាពធ្ងន់ណាស់រំលោភលើសិទ្ធិបច្ចិងមតិធ្ងន់ណាស់បាទវាគ្មានការបង្ខំនឹងអីប៉ះពាល់តែដល់អីណាធ្វើឲ្យមានការរឹសអើងអីបកអើយមានអសន្តិសុខអីមិនមានទេពីព្រោះអានេះវាជាកាតព្វកិច្ចរបស់អាជ្ញាធរដែលត្រូវដោះស្រាយក្នុងការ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 ដោះស្រាយក្នុង ចំណីជីវភាពរបស់គាត់បានរដ្ឋធម្មនុញ្ញកម្ពុជាចែងថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពខាងការបញ្ចេញមតិសេរីភាពខាងព័រមាននិងសេរីភាពខាងការបោះពំផ្សាយជាមួយគ្នានេះពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមសិក្ខនិងវប្បធម៌របស់ជាតិសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវទទួលបានការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋផ្អែកតាមច្បាប់កំពូលរបស់ជាតិនេះ បញ្ហាបន្លាយគ្មានទីផ្សាររបស់កសិករនៅខុំទឹកវលស្រុកស្អាងខេត្តកណ្ដាលគួរតែទទួលបានការយកចិត្តទុកដាក់ដោះស្រាយពីសํานักអាជ្ញាធរពាណិ៍មិនមែនអាជ្ញាធរទៅគៀបសង្កត់សេរីភាពបញ្ចេញមតិរបស់កសិករបែបនេះឡើយសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលើកឡើងក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី1ខែឧសភាថាការរំខាននិងការកំរិមកំហាយរបស់អាជ្ញាធរទៅលើកសិករមិនមែនជាការផ្ដោតដំណោះស្រាយលើបញ្ហាមុខរបរនិងទីផ្សារសម្រាប់កសិករនោះទេ ពលតានេះជាការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើសិទ្ធិសេរីភាពរបស់កសិករដែលមានចែងការពីក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិកសិករអន្តរជាតិសមាគមដដែនេះស្នើដល់រដ្ឋាភិបាលឱ្យរកដំណោះស្រាយសមស្របជួយដល់កសិករដូចជាការផ្តល់បច្ចេកទេសនិងទុនដល់ពួកគាត់ជាមួយគ្នានេះរដ្ឋាភិបាលត្រូវពង្រឹងវិស័យកសិកម្មបន្ថែមទៀតតាមរយៈការបង្កើនកិច្ចអន្តរាគមន៍ជាតិសម្រាប់វិស័យនេះ ពង្រឹងសមត្ថភាពផ្នែកវិច្ឆប់ក្នុងកាយច្នៃព្រមទាំងសម្រួលដល់ការដឹកជញ្ជូនផលិតផលកសិកម្មដោយគ្មានការរាំងស្ទះជាដើមខ្ញុំបាទជាចំណានអាស៊ីសេរីពិរដ្ឋនីវ៉ាស៊ីនតោន